ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាមួយរយៈចុងក្រោយនេះនាងខ្ញុំសង្កេតឃើញថាមានពុកម៉ែបងប្អូនជាច្រើនដែលសម្ដែងការព្រួយបារម្ភឬមួយក៏ចាប់អារម្មណ៍ខ្លាំងទៅលើប្រធានបទដែលចិនមានប្រតិកម្មរវាងទំនាក់ទំនងរវាងកម្ពុជាម៉ាឡេស៊ីជាមួយនឹងសហរដ្ឋអាមេរិកដែលយើងបានចុះកិច្ចព្រមព្រៀងពាណិជ្ជកម្មរកស៊ីជាមួយគ្នាតាមពិតទៅកិច្ចព្រមព្រៀងពាណិជ្ជកម្មនេះបានសម្រេចតាំងពីចុងខែ10ម៉ោងម្លេះគឺកំឡុងពេលនៃកិច្ចប្រជុំកំពូលអាស៊ានក្នុងទីក្រុងកូឡាឡាំពួរដែលម៉ាឡេស៊ីធ្វើជាម្ចាស់ផ្ទះពុកម៉ែបងប្អូនទាំងអស់គ្នាដឹងហើយថាមេដឹកនាំនៃសហរដ្ឋអាមេរិកគឺគាត់អត់សូវដើរច្រើនឬក៏មកទស្សនកិច្ចជាញឹកញាប់នៅតំបន់អាស៊ីអាគ្នេយ៍យើងទេអញ្ចឹងនៅក្នុងកិច្ចប្រជុំកំពូលអាស៊ានដែលលោក Donald Trump ប្រធានាធិបតីនៃសហរដ្ឋអាមេរិកមកហ្នឹងគឺគាត់មានរឿងច្រើនគាត់ឈៀងមកហើយអញ្ចឹងគឺគាត់សម្រេចរឿងច្រើនមែនតើទីមួយគឺកិច្ចព្រមព្រៀងសន្តិភាពរវាងកម្ពុជានិងថៃហើយក្នុងនឹងដូចគ្នាមានការពិភាក្សាគ្នាពីប្រធានបទផ្សេងៗហើយក៏បានសម្រេចនៅកិច្ចព្រមព្រៀងពាក់ព័ន្ធទៅនឹងពាណិជ្ជកម្មរវាងអាមេរិកកម្ពុជាហើយនិងអាមេរិកម៉ាឡេស៊ីដូចគ្នាអញ្ចឹងនៅក្នុងនេះគឺដោយសារតែថ្មីចិនបានសម្ដែងនៅការមិនពេញចិត្តដោយបោះពាក្យសម្ដីជាច្រើនហើយប្រជាជនកម្ពុជាយើងមួយចំនួនក៏អត់ពេញចិត្តដែរឬក៏អ្នកខ្លះគាត់សើចចំអកអីចឹងទៅអញ្ចឹងមុននឹងយើងទៅវិភាគទៅលើការលើកឡើងរបស់ចិនការព្រួយបារម្ភឬមួយក៏អ្វីដែលចិននិយាយហ្នឹងប៉ិតប្រមាណភាគរយតាមមានការគំរាមកំហែងមកលើកម្ពុជាយើងមែនឬក៏អត់ដោយសារតែកិច្ចព្រមព្រៀងពាក់ព័ន្ធទៅនឹងពាណិជ្ជកម្មមួយហ្នឹងអញ្ចឹងនៅក្នុងនេះយើងអាចនិយាយបានថាកិច្ចព្រមព្រៀងហ្នឹងគឺពាក់ព័ន្ធទៅនឹងការលុបពន្ធគយលើតំណែងសំខាន់មួយចំនួនយើងនិយាយទៅលើកម្ពុជាយើងគឺពាក់ព័ន្ធទៅនឹងកសិកម្មហើយនឹងធាតុកម្រមួយចំនួនដែលយើងនាំចេញទៅសហរដ្ឋអាមេរិកពាក់ព័ន្ធក្នុងនឹងដែរហ្នឹងគឺខ្ញុំចង់ជម្រាបជូនពុកម៉ែបងប្អូនទាំងអស់គ្នាពាក់ព័ន្ធទៅនឹងពន្ធដែលសហរដ្ឋអាមេរិកដាក់មកលើយើងណាហើយសប្តាហ៍ថ្ងៃហ្នឹងគឺយើងនៅជាប់ពន្ធ 19% អញ្ចឹងបានន័យថាកិច្ចព្រមព្រៀងរកស៊ីជាមួយគ្នានេះអាចនិយាយបានថា19%នឹងវានៅមានឈ្មោះជា 19% ដដែលប៉ុន្តែមិនមែនគ្រប់តំណែងដែលនាំពីកម្ពុជាយើងទៅនឹងត្រូវជាប់ពន្ធ 19% ហ្នឹងឯងគឺតំណែងមួយចំនួនដែលអាមេរិកខ្លួនឯងអត់មានហ្នឹងគឺលើកលែងពន្ធឲ្យយើងឯងតែនៅពេលដែលតំណែងមួយចំនួនដែលអាមេរិកគេមានផលិតខ្លួនគេមានលក់ខ្លួនឯងគេយកពន្ធពីកម្ពុជាយើងនឹង 19% ហើយពាក់ព័ន្ធទៅនឹងពន្ធនឹងទៀតគឺយើងនៅតែបន្តចរចាធ្វើមិនឲ្យវាចុះបន្ថែមទៀតចឹងទៅបើកលេចទៅមើលករណីរបស់ប្រទេសថៃគឺគេ post ឬមួយក៏បកកចោលលើថៃកំឡុងពេលឥឡូវហ្នឹងគឺអត់អាចទៅចរចាសុំចុះពន្ធនឹងបានទៀតទេប៉ុន្តែកម្ពុជាគឺកំពុងតែដំណើរការកំពុងតែចរចាគ្នាបន្ថែមនៅក្នុងនឹងដូចគ្នាក្រសួងចិនថាកិច្ចព្រមព្រៀងមួយហ្នឹងអាចធ្វើឲ្យប៉ះពាល់ទំនាក់ទំនងរវាងចិនជាមួយនឹងប្រទេសយើងហើយនឹងប្រទេសម៉ាឡេស៊ីដូចគ្នាព្រមទាំងអធិបតេយ្យភាពឯករាជ្យនៃការដឹកនាំរបស់ប្រទេសនីមួយៗនៅក្នុងនឹងចិនបង្ហាញការព្រួយបារម្ភឬក៏ពាក្យសម្ដីដែលគេផ្ដាំផ្ញើមកប្រទេសកម្ពុជាយើងនឹងមានច្រើនខ្លាំងមែនទែនគឺដោយសារអីដោយសារតែនៅក្នុងនឹងកិច្ចព្រមព្រៀងនឹងចំណុចទី 5.3 អាមេរិកអាចលុបកិច្ចព្រមព្រៀងបើសិនជាម៉ាឡេឬក៏កម្ពុជានៅតែបន្តនាំចូលទំនិញមួយចំនួនចូលពីប្រទេសផ្សេងដែលមានការគំរាមកំហែងដល់សហរដ្ឋអាមេរិកអញ្ចឹងក្នុងនឹងគឺគេនិយាយតែពីទំនិញសំខាន់មួយចំនួនគាត់ថាទំនិញសំខាន់មួយចំនួនហ្នឹងគេអត់បានសរសេរឲ្យច្បាស់ថាជាប្រភេទទំនិញអ្វីខ្លះទេអញ្ចឹងកន្លែងហ្នឹងគឺចិនសង្កេតឃើញថាវាគឺជាការគំរាមកំហែងដល់ប្រទេសចិនហើយបើសិនជាទំនាក់ទំនងរវាងកម្ពុជានិងម៉ាឡេជាមួយនឹងសហរដ្ឋអាមេរិកហ្នឹងអាចកាន់តែស្អិតរមួតពីមួយថ្ងៃទៅមួយថ្ងៃចឹងសហរដ្ឋអាមេរិកអាចមានប្រៀបនៅក្នុងការយកចំណុចទាំងអស់ហ្នឹងមកគម្រាមកំហែងបានន័យថាចង់បញ្ចប់ទៅអាចឡាំប៉ាស្អីក៏ទិញពីចិនមិនបានស្អីក៏ទិញមិនបានចោទថាហ្នឹងគម្រាមកំហែងដល់សហរដ្ឋអាមេរិកទៅយើងអត់ហ៊ានទិញទេព្រោះយើងខ្លាចដាច់កិច្ចកងត្រារកស៊ីជាមួយគ្នាដែលអាចនិយាយបានថាទំនិញដែលគម្រាមកំហែងដល់សហរដ្ឋអាមេរិកហ្នឹងអាមេរិកមែនតែនទៅគឺអត់បាននិយាយសម្ដៅឬក៏កំណត់សម្គាល់ឲ្យច្បាស់តែប្រទេសណាទេតែប្រទេសចិនគឺអាចនិយាយបានថាមានខ្លួនណាហើយយល់ថាខ្លួនហ្នឹងគឺជាការគម្រាមកំហែងខ្លាំងជាងគេចំពោះសហរដ្ឋអាមេរិកហើយចំណុចហ្នឹងគឺយើងទាំងអស់គ្នាក៏ដឹងដូចគ្នាប៉ុន្តែអ្វីដែលសំខាន់ហ្នឹងខ្ញុំគិតថាមូលហេតុដែលចិនមានប្រតិកម្មខ្លាំងបែបហ្នឹងដោយសារតែគេប្រើពាក្យថាទំនិញមួយចំនួនដែលមានការគម្រាមកំហែងដែលមួយចំនួនហ្នឹងអត់បាននិយាយពីទំនិញប្រភេទអីឲ្យច្បាស់លាស់ចឹងអាចថាបើសិនជាអាមេរិកនឹងខូចឲ្យតែទំនិញមកពីចិនស្រែកថាទំនិញនឹងវាពាក់ព័ន្ធឬក៏គម្រាមកំហែងដល់អាមេរិកទៅគឺយើងអត់អាចមានសិទ្ធិទិញហើយមួយវិញទៀតហ្នឹងគឺចិនឲ្យម៉ាឡេស៊ីហើយនិងកម្ពុជាបញ្យល់ពីកិច្ចព្រមព្រៀងបញ្យល់ថាហេតុអីបានជាយើងចុះកិច្ចព្រមព្រៀងទាំងអស់ហ្នឹងពុកម៉ែបងប្អូនទាំងអស់គ្នាកន្លែងនេះតាមពិតវាអត់សូវសមហេតុផលទេទោះបីជាចិនជាដៃគូសហការរកស៊ីធំជាងគេទី1របស់ម៉ាឡេស៊ីហើយក៏ជាអ្នកបដាក់ទុនដែលធំជាងគេនៅក្នុងប្រទេសកម្ពុជាយើងប៉ុន្តែប្រើពាក្យថាឲ្យបញ្យល់ពីកិច្ចព្រមព្រៀងហ្នឹងអានឹងវារៀងអត់សូវត្រូវទេវាប្រៀបដូចជា
ជ្រៀតជ្រែកនៅក្នុងគោលនយោបាយផ្ទៃក្នុងរបស់គេអីចឹងណាប្រទេសនីមួយៗទោះបីជាយើងកម្ពុជាហ្នឹងយើងមានទំហំសេដ្ឋកិច្ចទូជាងអីទូជាងប៉ុន្តែយើងមានឯករាជ្យនៅក្នុងការដែលចាប់ដៃគូរកស៊ីជាមួយគេអីចឹងទៅចិនមិនមែនជាមេយើងផ្ដាច់មុខទេអានេះបើសិនជានិយាយជាភាសាធម្មតាយើងមានសិទ្ធិនៅក្នុងការពង្រីកទីផ្សារទៅកាន់ប្រទេសផ្សេងៗដែលអត់ចាំបាច់ធ្វើការបញ្ចូលណាមួយឲ្យទៅប្រទេសចិនទេណាមួយសប្តាហ៍ថ្ងៃហ្នឹងអាចនិយាយបានហាញចេះតាមពិតបើសិនជាយើងប្រៀបធៀបមើលទៅចិនគឺជាអ្នកដែលមានផលចំណេញច្រើនមកលើប្រទេសកម្ពុជាយើងក្នុងនោះដូចគ្នាគេក៏ឃើញដូចគ្នាថាចិនកំពុងតែព្យាយាមពង្រីកទំនាក់ទំនងមកកាន់ប្រទេសនៅក្នុងអាស៊ានប៉ុន្តែមានតែកម្ពុជាហើយនិងម៉ាឡេស៊ីទេដែលបើកឬក៏បែរមុខចេញដោយសារតែយើងនឹងចាប់ដៃជាមួយនឹងសហរដ្ឋអាមេរិកឥឡូវនេះយើងចូលមកដល់វគ្គមួយថាតើបើសិនជាចិនអត់សុខចិត្តឬក៏មិនពេញចិត្តនៅទំនាក់ទំនងរវាងកម្ពុជាជាមួយនឹងសហរដ្ឋអាមេរិកតើវាប៉ះពាល់ដល់យើងឬក៏អត់ដូចនឹងខ្ញុំ mention ឬក៏បាននិយាយមកពីចំណុចមុននឹងអញ្ចឹងចិនគឺជាអ្នកវិនិយោគលំដាប់ទី1នៅប្រទេសខ្មែរនៅប្រទេសកម្ពុជាហើយចិនក៏ជាដៃគូពាណិជ្ជកម្មធំបំផុតរបស់ម៉ាឡេស៊ីដូចគ្នាអញ្ចឹងបើសិនជាចិនចិនថាឈប់ទាំងអស់ពាក់ព័ន្ធទៅនឹងការប្រដាក់ទុនការរកស៊ីប្រកាសណាស់គឺប៉ះពាល់មកលើកម្ពុជាពួកអីគឺឧទាហរណ៍ថារោងចក្រអីចឹងណាគឺចិញ្ចឹមប្រជាពលរដ្ឋខ្មែរយើងច្រើនខ្លាំងមែនតើដែលធ្វើការហើយយកលុយពីរោងចក្រទាំងអស់ហ្នឹងប៉ុន្តែក្នុងហ្នឹងវាអត់ងាយកើតមានដល់ថ្នាក់ហ្នឹងឯងពុកម៉ែបងប្អូនទាំងអស់គ្នាអ្នកវិនិយោគជាពិសេសចិនគឺគេគិតសំខាន់ផ្ដោតសំខាន់ហ្នឹងគឺទៅលើលុយចំណេញហើយក្នុងមួយឆ្នាំចិនរកស៊ីពីលើយើងនឹងបានច្រើនខ្លាំងតើយើងដឹងអត់ថាតើហេតុអីបានជាចិនមកធ្វើរោងចក្រឬក៏មករកស៊ីនៅក្នុងប្រទេសយើងដោយសារតែប្រទេសយើងនឹងផលិតអីវ៉ាន់បានហើយនាំចេញទៅអឺរ៉ុបនាំចេញទៅសហរដ្ឋអាមេរិកនឹងអត់សូវអស់ពន្ធទេបើសិនជាចិនធ្វើផលិតកម្មទាំងអស់ហ្នឹងនៅក្នុងប្រទេសរបស់ខ្លួនត្រូវការចំណាយដើមខ្ពស់ហើយជាប់ពន្ធទៀតចឹងហើយបានជាមករកប្រទេសដូចជាកម្ពុជាជាដើមហើយនិងវៀតណាមដែលធូរងាយស្រួលនៅក្នុងការនាំចេញប៉ុន្តែនៅក្នុងហ្នឹងវានៅតែមានចឹងផលប៉ះពាល់ដែលអាចកើតមានណាគ្រាន់តែថាដូចនេះខ្ញុំបានជម្រាបថាវាអត់ងាយស្រួលដល់ថ្នាក់ហ្នឹងនៅក្នុងការដែលចិននឹងរដ្ឋបတ်ទេដោយសារតែបើយើងនិយាយជាទូទៅពាក់ព័ន្ធទៅនឹងពាណិជ្ជកម្មរវាងកម្ពុជានិងចិនជាដើមហ្នឹងលុយដែលយើងរកបានពីចិនមានចំនួនតិចតែបើមួយឆ្នាំលុយដែលយើងចាយទៅចិនហ្នឹងគឺមានចំនួនច្រើនក្នុងហ្នឹងគេអាចឃើញដូចគ្នាថាចិនអាចនឹងរដ្ឋបတ်ពាណិជ្ជកម្មកម្ពុជាហើយនិងម៉ាឡេស៊ីដោយសារតែការដាក់ពន្ធកម្ពុជាប៉ុន្តែកម្ពុជាអត់សូវប៉ះពាល់ទេបើសិនជាចិនដាក់ពន្ធយើងតំណែងនាំចូលពីខ្មែរទៅកាន់ចិនដោយសារតែយើងនឹងមានចំនួនលក់តិចចឹងចិនដាក់ពន្ធយើងអាចដាក់ពន្ធចិនវិញមានតែយើងរកលុយពីការដាក់ពន្ធទៅលើចិននឹងបានច្រើនជាងហើយចិនអាចនឹងឈប់វិនិយោគនៅកម្ពុជាហើយនិងម៉ាឡេប៉ុន្តែដោយដែលខ្ញុំបាននិយាយចឹងគឺវាអត់ងាយទេព្រោះថាអ្នកវិនិយោគគឺគេរកស៊ីគេរកលុយចំណេញហើយក្នុងស្ថានភាពបច្ចុប្បន្នចិនត្រូវការលុយចូលប្រទេសខ្លួនខ្លាំងមែនទែនចិនកំពុងតែមានវិបត្តិហិរញ្ញវត្ថុប៉ុន្តែអ្វីដែលសំខាន់មួយទៀតហ្នឹងគឺពាក់ព័ន្ធទៅនឹងវិបត្តិការទូតដែលយើងជាមិត្តដាច់ថែបរបស់ចិនតែក្នុងចំណុចហ្នឹងខ្ញុំក៏ធ្លាប់បានបញ្យល់នៅក្នុងចំណុចផ្សេងៗដូចគ្នាមិត្តដាច់ថែបឬក៏បងប្អូនសាច់ញាតិអីក៏ដោយពុកម៉ែបងប្អូនទាំងអស់គ្នាពេលខ្លះវាល្អតែឈ្មោះហ่าប៉ុន្តែយើងអត់សូវទទួលបានផលប្រយោជន៍អីពីហ្នឹងហើយមួយវិញទៀតហ្នឹងខ្ញុំនៅតែចង់បកស្រាយជូនពុកម៉ែបងប្អូនទាំងអស់គ្នាពាក់ព័ន្ធទៅនឹងចិនចោតប្រកាន់ថាអាមេរិកលូកដៃឬក៏ជ្រៀតជ្រែកផ្ទៃក្នុងរបស់យើងអីចឹងទៅអាចនិយាយបានថាតាមពិតទៅចិននិយាយចំណុចហ្នឹងក៏មិនជាខុសប្រមាណដែរប៉ុន្តែបើសិនជាឲ្យត្រូវក៏អត់សូវត្រូវដែរកន្លែងពាក់ព័ន្ធទៅនឹងការរកស៊ីនេះខ្ញុំឧទាហរណ៍ថាយើងផលិតទំនិញបានហើយយើងលក់ឲ្យទៅចិនហើយនិងសហរដ្ឋអាមេរិកឧទាហរណ៍ថាសហរដ្ឋអាមេរិកចឹងគេចុះកិច្ចសន្យាជាមួយយើងគេចុះថាបើអ្នកឯងផលិតទំនិញហ្នឹងបានខ្ញុំដឹងតែទិញប៉ុន្តែមានលក្ខខណ្ឌតែលក្ខខណ្ឌគេហ្នឹងមិនលក្ខខណ្ឌគេគឺទី1អ្នកឯងត្រូវប្រើបុគ្គលិកដែលមានវិជ្ជាជីវៈអ្នកឯងត្រូវ pay ថ្លៃពលកម្មបុគ្គលិកហ្នឹងឲ្យគ្រប់ចំនួនម៉ោងហាមប្រើអ្នកមិនទាន់គ្រប់អាយុឬក៏លើសអាយុអីចឹងទៅខ្ញុំទិញអីវ៉ាន់របស់អ្នកឯងឲ្យតែអ្នកឯងធ្វើតាមគ្រប់លក្ខខណ្ឌរបស់ខ្ញុំធ្វើតាមច្បាប់ការងារអីចឹងណាតែពេលចិនវិញថាហើយខ្ញុំរកស៊ីជាមួយអ្នកឯងប៉ុន្តែឲ្យតែអ្នកឯងផលិតអីវ៉ាន់នឹងបានហើយថោកធ្វើមិនក៏ដោយអ្នកឯងចង់ប្រើក្មេងមិនទាន់គ្រប់អាយុចង់ប្រើតនកម្មគេឲ្យធ្វើការឲ្យដើម្បីផលិតអីវ៉ាន់នឹងមិនក៏ដោយខ្ញុំអត់ខ្វល់ទេដឹងតែខ្ញុំទិញហើយបើសិនជាបានកាន់តែថោកកាន់តែល្អអញ្ចឹងចំណុចហ្នឹងពុកម៉ែបងប្អូនអ្នកគ្នាអាចនិយាយថាការតាក់ទងរកស៊ីជាមួយនឹងសហរដ្ឋអាមេរិកគឺប្រហែលជាតឹងព្រោះមានលក្ខខណ្ឌដែលតម្រូវឲ្យយើងធ្វើប៉ុន្តែខ្ញុំអត់គិតថាលក្ខខណ្ឌទាំងអស់ហ្នឹងគឺគេជ្រៀតជ្រែកនយោបាយរបស់យើងទេគេគ្រាន់តែមានលក្ខខណ្ឌមួយចំនួនដែលឲ្យយើងនឹងធ្វើតាមហើយខ្ញុំគិតថាលក្ខខណ្ឌទាំងអស់ហ្នឹងគឺសុទ្ធសឹងតែជាលក្ខខណ្ឌត្រឹមត្រូវដែលប្រទេសគ្រប់រូបហ្នឹងគួរតែអនុវត្តទេព្រោះថាវាពាក់ព័ន្ធទៅនឹងសិទ្ធិមនុស្សពាក់ព័ន្ធទៅនឹងសិទ្ធិផ្លូវច្បាប់គឺធ្វើម៉េចឲ្យប្រទេសមួយហ្នឹងឬក៏ដៃគូរបស់សហរដ្ឋអាមេរិកហ្នឹងធ្វើអ្វីទៅតាមច្បាប់ហើយនឹងភាពត្រឹមត្រូវគេអត់
មានមកលុកដៃនយោបាយអីទេប៉ុន្តែគឺគេទៀមទាបែបហ្នឹងហើយបើសម្រាប់នឹងខ្ញុំផ្ទាល់ហ្នឹងគឺខ្ញុំគ្រប់គ្រងឲ្យធ្វើបែបហ្នឹងដូចគ្នាចឹងកន្លែងហ្នឹងពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំអត់ដឹងថាពុកម៉ែបងប្អូនយល់ថាអាមេរិកជាមិត្តឬមួយក៏ចិនជាមិត្តទេប៉ុន្តែបើទោះបីជាយើងប្រៀបធៀបនៅក្នុងតំណែងមិត្តភាពបែបធម្មតាក៏ដោយអ្នកខ្លះអត់ខ្វល់ទេដឹងតែថាចាំសបាយចាំហូចាំអីជាមួយយើងអញ្ចឹងតែអត់ខ្វល់ថាយើងនឹងយកលុយមកធ្វើកម្មវិធីជប់លៀងហ្នឹងយើងទៅរកលុយនឹងបានមកពីណាយើងទៅប្លន់គេយើងទៅលួចគេឬក៏ទៅរកស៊ីខុសច្បាប់អីគេខ្វល់ទេឲ្យតែយើងមានបានអីចឹងទៅគឺគេសบายអស់ជាមួយយើងបានចាយលុយនឹងជាមួយយើងហើយប៉ុន្តែមានមិត្តម្នាក់ទៀតហ្នឹងគឺគេជួយឲ្យយើងរីកចម្រើនដូចគ្នាប៉ុន្តែជួយយើងដោយដាស់តឿនយើងឲ្យដើរផ្លូវត្រូវឲ្យយើងនឹងទៅខំរៀនហើយធ្វើការដោយសុចរិតឲ្យយើងនឹងកាន់តែពូកែដើម្បីរកលុយឲ្យបានច្រើនអញ្ចឹងខ្ញុំគិតថាតំណែងហ្នឹងគឺវាប្រៀបដូចអញ្ចឹងហើយសរុបមកនឹងពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំនិយាយដដែលទាំងចិនហើយនិងអាមេរិកតាមពិតទៅគឺខ្មែរយើងអត់អាចចោលមួយណាយើងត្រូវតែនៅកណ្ដាលហើយរែកឲ្យជាប់ហើយអ្វីដែលថ្នាក់ដឹកនាំកម្ពុជាកំពុងតែធ្វើឥឡូវហ្នឹងគឺវាជាភាពត្រឹមត្រូវបានន័យថាចេះបើសិនជាយើងនិយាយពីសេដ្ឋកិច្ចឬក៏កម្មករនៅក្នុងប្រទេសកម្ពុជាយើងដែលបម្រើការឲ្យក្រុមហ៊ុនចិនដែលវាជួយដល់សេដ្ឋកិច្ចយើងខ្លាំងអាហ្នឹងគឺវាប្រកាសហើយយើងរួចពីសម័យខ្មែរក្រហមមកយើងបាត់បង់អ្នកចេះដឹងហើយបានន័យថាពីមួយចំនួនទៅមួយចំនួនរហូតមកដល់ឥឡូវនេះសួរថាតើអ្នកដែលគាត់មានជំនាញពិតប្រាកដរៀនចាប់បានសញ្ញាបត្រចាប់ពីបញ្ញាបត្រឡើងនឹងមានចំនួនប៉ុន្មានតាមពិតអត់ទាន់មានច្រើនណាស់ណាទេអញ្ចឹងបានន័យថាការងារប្រភេទជាកម្មករកម្មការិនីរោងចក្រហ្នឹងគឺយើងនៅត្រូវការប៉ុន្តែយើងក៏ត្រូវតែដៅទៅមួយជំហានមួយទៀតគឺជាកម្មករជំនាញផ្នែកឧស្សាហកម្មអីចឹងទៅយើងមិនអាចនៅជាប្រទេសដែលរស់ដោយវិស័យកាត់ដេរនឹងរហូតទេយើងមិនអាចកាត់ដេរហើយនឹងធ្វើកសិកម្មនឹងរហូតទេយើងត្រូវផ្លាស់ប្ដូរទៅកសិឧស្សាហកម្មឬមួយក៏ឧស្សាហកម្មដូច្នេះហើយគឺជំរើសល្អខ្លាំងមែនទែនដែលយើងកំពុងតែចាប់យកអាមេរិកក៏ដូចជាប្រទេសដែលថាពាក់ព័ន្ធមួយបច្ចេកវិទ្យាការរកស៊ីនិងការប្រដាក់ទុនរបស់សហរដ្ឋអាមេរិកគឺវាទៅផ្នែកហ្នឹងអញ្ចឹងវាគឺជាចំណុចចាប់ផ្ដើមដែលល្អខ្លាំងមែនទែនដោយសារតែយើងអត់ទាន់មានធនធានហូរហៀប៉ុន្តែយើងក៏ចាប់ផ្ដើមមានធនធានដូចគ្នាចឹងនៅក្នុងចំណុចហ្នឹងគឺចង់បញ្ជាក់ឡើងវិញថាយើងគឺកំពុងតែធ្វើត្រូវហើយយើងអត់អាចបោះបង់ចោលមួយណាទេដើម្បីអភិវឌ្ឍទៅមុខបានហ្នឹងយើងក៏ត្រូវការងារដែលចិនកំពុងតែផ្ដល់ឲ្យយើងដូចគ្នាដើម្បីយើងចាប់ប្រទេសដូចជាអាមេរិកឬក៏ប្រទេសដែលអភិវឌ្ឍផ្សេងបានណាគឺយើងត្រូវការចិនដើម្បីធ្វើជាឈ្នន់ក្នុងការចិញ្ចឹមយើងឲ្យយើងមានសមត្ថភាពដូចគ្នាហើយក្នុងនឹងដូចគ្នាហ្នឹងក៏ចង់និយាយថាទោះបីជាយើងត្រូវចាប់ទាំងពីរប៉ុន្តែការនិយាយការលើកឡើងការចាក់រុករបស់ចិនក្នុងគណៈពេលបច្ចុប្បន្នហ្នឹងក៏វាអត់សូវត្រឹមត្រូវដែរវាអត់មានជាផ្ដល់ការគំរាមកំហែងអីណាទេបើសិនជាចិនពិតជាយល់ថាអានឹងការចាប់ដៃគ្នារវាងសហរដ្ឋអាមេរិកនិងកម្ពុជាហ្នឹងពិតជាផ្ដល់ការគំរាមកំហែងឬមួយក៏កិច្ចព្រមព្រៀងមួយហ្នឹងវារំលោភលើកម្ពុជាចង់និយាយថាអានឹងវាគឺជាកុងត្រាការរកស៊ីសន្យាមួយគ្នាយើងចង់ប្រែកន្លះថ្ងៃណាក៏បានដែរប៉ុន្តែគណៈពេលបច្ចុប្បន្នយើងអត់មើលឃើញចំណុចអវិជ្ជមានដែលផ្ដល់ឲ្យពីកិច្ចព្រមព្រៀងពាក់ព័ន្ធទៅនឹងពាណិជ្ជកម្មមួយហ្នឹងឯងបើសិនជាថ្ងៃអនាគតអាមេរិកខូចយើងចង់ផ្ដាច់ថ្ងៃណាក៏បានតែគណៈពេលបច្ចុប្បន្នយើងកំពុងតែទទួលបានផលប្រយោជន៍យ៉ាងច្រើនពីកិច្ចព្រមព្រៀងមួយហ្នឹងមុននឹងបញ្ចប់ខ្ញុំចង់និយាយជេពុកម៉ែបងប្អូនទាំងអស់គ្នាចិនអត់ចង់ឲ្យយើងហ្នឹងចាប់ដៃជាមួយនឹងសហរដ្ឋអាមេរិកទេចង់ឲ្យយើងនៅតែក្រចង់ឲ្យយើងនៅតែអន់អញ្ចឹងទៅយើងអត់មានធនធានយើងអត់មានការប្រែប្រួលទៅរកវិស័យឧស្សាហកម្មអញ្ចឹងយើងនៅតែត្រូវការងារបែបហ្នឹងនិយាយខ្លីទៅគឺយើងនៅតែថាប្រភេទកម្រិតហ្នឹងដដែលណាហើយគេប្រកាសជាងាយស្រួលហើយនៅពេលដែលយើងពឹងផ្អែកទៅលើគេប៉ុន្តែពុកម៉ែបងប្អូនទាំងអស់គ្នាយើងអាចនៅតែទុនខ្សោយយើងអាចនៅតែពឹងផ្អែកទៅលើប្រភពតែមួយគឺពាក់ព័ន្ធទៅនឹងការប្រដាក់ទុនរបស់ចិនហ្នឹងទេគឺយើងត្រូវតែពង្រឹងឲ្យបានច្រើនផ្នែកយើងត្រូវតែរកស៊ីមិនមែនត្រឹមតែពង្រីកជាមួយនឹងសហរដ្ឋអាមេរិកទេជាមួយប្រទេសផ្សេងក៏យើងត្រូវតែមានតំណែងដែរហើយដាច់ខាតយើងទាំងអស់គ្នានេះគឺត្រូវមានឆន្ទៈពាក់ព័ន្ធទៅនឹងការផ្លាស់ប្ដូរសង្វាក់ផ្សេងនៅក្នុងប្រទេសកម្ពុជាយើងបដូរពីប្រទេសកសិកម្មទៅជាកសិឧស្សាហកម្មហើយបន្ទាប់មកគឺទៅជាប្រទេសឧស្សាហកម្មរឿងហ្នឹងសំខាន់ណាស់មិនត្រឹមពាក់ព័ន្ធទៅលើប្រាក់ខែពាក់ព័ន្ធទៅលើសេដ្ឋកិច្ចទេសូម្បីតែពាក់ព័ន្ធទៅនឹងវិស័យការពារជាតិភាពរឹងមាំរបស់ជាតិទាំងមូលក៏ដោយគឺយើងត្រូវតែផ្លាស់ប្ដូរហើយពុកម៉ែបងប្អូនទាំងអស់គ្នាត្រូវដឹងថាគេបោះយើងគេត្រេះយើងដូចបាល់អីជាដើមដូចស្ថានភាពបច្ចុប្បន្នគេដដើមយើងគេចាក់រុកយើងឬក៏គេចង់ឲ្យយើងនៅកន្លែងហ្នឹងដដែលបែបណាក៏ដោយហ្នឹងគឺគេ
ចង់ឲ្យយើងពឹងផ្អែកយើងនៅតែខ្សោយយើងពឹងផ្អែកលើគេទៅគេចង់ប្រើឲ្យយើងទៅណាក៏បានហើយនិយាយខ្លីដោយសារតែយើងខ្សោយអញ្ចឹងមិនថាយើងចង់កិច្ចចេញពីការដែលគេត្រេះយើងទៅមកការបំពេញពីប្រទេសជិតខាងឬមួយក៏សារៈសំខាន់របស់យើងនៅក្នុងឆាកអន្តរជាតិទេគឺអ្វីដែលសំខាន់ហ្នឹងគឺយើងត្រូវអភិវឌ្ឍធនធានរបស់យើងគ្រប់វិស័យហើយអត់មានអីខ្លាំងជាងវិស័យអប់រំឬក៏ថាសំខាន់គឺយើងទាំងអស់គ្នាត្រូវមានចំណេះដឹងសិនដរាបណាប្រជាជននៃប្រទេសមួយហ្នឹងទទួលបានការអប់រំល្អទទួលបានការអប់រំខ្ពស់សាករៀនចប់បញ្ញាបត្រទាំងអស់គ្នាជាទូទៅសិតតែអ្នករៀនចប់បញ្ញាបត្ររៀន Master រៀនអីតទៀតចឹងទៅតែធនធានមនុស្សហ្នឹងមានគុណភាពប្រទេសហ្នឹងនឹងរីកចម្រើនទៅតាមហ្នឹងហើយកន្លែងហ្នឹងតាមពិតទៅអត់ដឹងនិយាយថាម៉េចប៉ុន្តែពុកម៉ែបងប្អូនទាំងអស់គ្នាប្រទេសផ្សេងដែលគេរីកចម្រើនគឺដោយសារតែធនធានមនុស្សបើយើងអត់មានធនធានមនុស្សទេគឺទោះបីជាយើងមានប្រេងយើងមានមាសយើងមានរ៉ែអីប៉ុណ្ណាក៏ដោយគឺប្រទេសយើងអត់អាចរីកចម្រើនបានទេព្រោះយើងអត់មានសមត្ថភាពយើងអត់មានចំណេះនៅក្នុងការទៅគ្រប់គ្រងទៅសំយោគទៅធ្វើម៉េចឲ្យរបស់ទាំងអស់ហ្នឹងដែលផ្ដល់ឲ្យដោយធម្មជាតិហ្នឹងវាមានន័យវាមានប្រយោជន៍ប្រើបានផលច្រើនអីចឹងទៅហើយពាក់ព័ន្ធទៅលើប្រធានបទហ្នឹងយើងអាចមើលប្រទេសជុំវិញយើងច្រើនណាអញ្ចឹងពាក់ព័ន្ធទៅនឹងវិស័យអប់រំនិងធនធានមនុស្សហ្នឹងអាហ្នឹងត្រូវទៅមុនគេតតែរឿងហ្នឹងទៅមុខហើយទៅប្រទេសមួយហ្នឹងទៅមុខពាក់ព័ន្ធទៅនឹងចំណុចហ្នឹងដូចគ្នាខ្ញុំសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នាចាប់អារម្មណ៍ហើយជួយគិតទាំងអស់គ្នានិងជួយជំរុញទាំងអស់គ្នាផងហើយជាក់ស្ដែងប្រហែលថ្ងៃចុងក្រោយហ្នឹងខ្ញុំឃើញកើតមានភាពអនាធិបតេយ្យឬក៏មាតិកាមួយចំនួនដែលវាបំផុសបំផុលហើយខ្ញុំគិតថាប៉ះពាល់ខ្លាំងមែនតើទៅលើធនធានមនុស្សហើយនិយាយថាកាលពីមុនមកវាមានរឿងនឹងដែរថាដល់ពេលឥឡូវវាប្រងព្រាតពេញបណ្ដាញសង្គមគ្រប់ platform អីចឹងទៅខ្ញុំមានការព្រួយបារម្ភខ្លាំងមែនតើខ្ញុំសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នាយល់ពីអ្វីដែលខ្ញុំបាននិយាយហើយចូលរួមគិតហើយនឹងទប់ស្កាត់ទាំងអស់គ្នាថាតើរឿងអ្វីខ្លះដែលយើងគួរធ្វើគួរគ្រប់គ្រងគួរចែកចាយចែករំលែកគួរផ្ដល់ឲ្យអ្នកដទៃជាគំរូជាជាងរឿងពីលីអាវ៉ាសែមួយចំនួនដែលយើងទាំងអស់គ្នាព្យាយាមនៅក្នុងការផ្សព្វផ្សាយអាហ្នឹងគឺជាផ្នែកមួយដែលបំផ្លាញធនធានរបស់យើងដូចគ្នាអញ្ចឹងវីដេអូនេះមកដល់ទីបញ្ចប់ហើយពុកម៉ែបងប្អូនទាំងអស់គ្នាសូមអធិស្ឋានខ្លាំងមែនតើចំពោះចំណុចខ្វះខាតក៏ដូចជាខ្ញុំក៏ដឹងខ្លួនដែរថាវីដេអូនេះខ្ញុំជាអត់សូវបានក្បោះក្បាយអាចនិយាយថាគូក្បាលអត់សូវដំណើរការចឹងទៅប្រហែលជាអត់សូវព្រោះស្ដាប់ប៉ុន្តែខ្ញុំសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នាអាចយល់បាននៅអត្ថន័យដែលនឹងខ្ញុំចង់បញ្ចេញនៅក្នុងវីដេអូនេះហើយបើសិនជាពុកម៉ែបងប្អូនទាំងអស់គ្នាចូលចិត្តកុំភ្លេចចុច like ចុច subscribe ដើម្បីពួកយើងនឹងជួបគ្នានៅក្នុងវីដេអូក្រោយៗទៀតអរគុណជម្រាបលាបាយបាយ